ហង្សរណង្កច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធជាទីពឹង ធម្មំសរណង្កច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះធម៌ជាទីពឹងសង្ឃំសរណង្កច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះសង្ឃជាទីពឹង ជីវិតដែលយើងគិតថាជារបស់យើងកើតឡើងហើយវាក៏រលាយចែកតាមធាតុសេចក្តីស្រឡាញ់ក៏មិនអាចកាន់កាប់ទៀតថ្ងៃមួយវាប្រែបាត់ទុកតែកម្មជាប់តាមខ្លួនយើងរត់រកសូភមង្គលយើងខ្លាចការបាត់បង់តែអ្វីនៅលើលោកនេះគ្រាន់តែជាការប្រព្រឹត្តទៅតាមកម្មអនិច្ចំមានន័យមិនទៀងទុក្ខំជីវិតមិនអាចជៀសវាងសេចក្តីឈឺអនត្តាគឺមិនមែនខ្លួនយើងទាំងអស់កើតឡើងហើយរលត់ទៅវិញពាក្យថាត្រៃលក្ខណ៍កនមានន័យជ្រាលជ្រៅជួយបង្ហាញផ្លូវចេញពីវាលវត្តដាក់សង្សារអ្វីកើតឡើងព្រោះមានបច្ច័យរបស់វាដល់ពេលវេលាវាក៏បាត់រលាយបាត់វិញអនិច្ចំរាងកាយនេះមិនទៀងមែនពិតទុក្ខំក្នុងមួយជីវិតយើងច្បាស់ជាឈឺអនត្តាទាំង32មិនមែនជារបស់នៃយើងទាំងអស់កើតឡើងគ្រាន់តែឆ្លងកាត់ដោយកម្មបើយើងយល់ពិតចិត្តនឹងស្ងប់ស្ងាត់លែងចង់កាន់កាប់លែងខ្លាចការបាត់បង់អនិច្ចំសូមយល់ក្នុងចិត្តជីវិតនេះមិនទៀងមែនពិតទុក្ខំធ្វើចិត្តឲ្យប្រែក្លាយជាសុខអនត្តាមិនមែនខ្លួនគិតថាលែងមានអញគិតតែបីឲ្យចេញយើងនឹងជួបតែសេចក្តីស្ងប់ជលបកតាមផ្លូវជីវិតដើរទៅមុខធ្វើចិត្តឲ្យស្ងប់ហើយបំភ្លេចទុកចោលទៅបាសាក់ត្រូវមកពីមុខសូមឲ្យរំលងបាសាក់ត្រូវមកពីក្រោយខ្នងសូមឲ្យរលីបាសាក់ត្រូវមកពីឆ្ងាយសូមឲ្យក្លាយជាមិត្តបើមានអ្នកចុច share សូមឲ្យបានសុខមួយជីវិតឆ្នាំថ្មីរាល់ការគិតសូមឲ្យបានជោគជ័យ។